្នុងនាមគណៈបញ្ជាការឯកភាពខេត្តអាយ៉ដាមអធនិនសូមឲ្យកងកម្លាំងប្រដាប់អាវុធទាំង3ប្រភេទការពារឲ្យបាននៅសន្តិសុខសណ្ដាប់ធ្នាប់សង្គមក្រៅមលុបសន្តិភាពដែលសម្ដេចតេជោបានយកជីវិតទៅបដូរដើម្បីផ្ដល់នៅសុខទុក្ខពិតប្រាកដដល់ប្រជាពលរដ្ឋប៉ុស្តិ៍នគរបាលរដ្ឋបាលនិងក្រុមប្រឹក្សាទាំង49ឃុំសង្កាត់អធិការនគរបាលទាំង7ក្រុងស្រុកត្រូវបិទឲ្យខាងតែបាននៅលបែងស៊ីសងគ្រប់ប្រភេទបៀអាប៉ោងបញ្ជុលមន់ភ្នាល់បាល់ភ្នាល់ប្រដាល់និងគ្រឿងញៀនដើម្បីឲ្យប្រជាពលរដ្ឋមានជំនឿទុកចិត្តនិងមានភាពកក់ក្ដៅក្នុងការរស់នៅប្រកបរបរចិញ្ចឹមជីវិតកុំដេកឈរអង្គុយលើសុខទុក្ខប្រជាពលរដ្ឋកុំយកសុខទុក្ខប្រជាពលរដ្ឋធ្វើជាសេចក្តីសុខរបស់ខ្លួនឲ្យសោះព្រោះការយល់ដឹងរបស់ពួកគាត់នៅមានកម្រិតអាយ៉ដាមអភិបាលខេត្តមានប្រសាសន៍បែបនេះក្នុងពេលប្រជុំគណៈបញ្ជាការឯកភាពខេត្តកាលពីរសៀលថ្ងៃទី28ខែសីហាឆ្នាំ2020នៅវេទិកាដោះស្រាយបញ្ហាក្នុងបរិវេណសាលាខេត្តពោធិ៍សាត់អាយ៉ដាមមានប្រសាសន៍ថាគណៈបញ្ជាការឯកភាពគឺជាបញ្ជាការឯកភាពតែមួយដែលមានការចូលរួមពីមន្ទីរអង្គភាពកងកម្លាំងសមត្ថកិច្ចពាក់ព័ន្ធទូទាំងខេត្តដូច្នេះហើយថ្នាក់ដឹកនាំជុំវិញខេត្តត្រូវរួបរមគ្នាពិនិត្យពិភាក្សារាល់បញ្ហាដែលកើតមានឡើងនៅក្នុងដែនសមត្ថកិច្ចគ្រប់គ្រងរបស់ខ្លួននិងត្រូវធ្វើសេចក្តីរាយការណ៍ពីបញ្ហាប្រឈមដើម្បីរកវិធីដោះស្រាយតាមគ្រប់មធ្យោបាយសម្ដៅធ្វើឲ្យល្អប្រសើរនិងមានប្រសិទ្ធភាពខ្ពស់ជូនដល់ប្រជាពលរដ្ឋអាយ៉ដាមអភិបាលខេត្តបានបន្តថាគណៈបញ្ជាការឯកភាពរដ្ឋបាលគ្រប់ថ្នាក់ទាំងថ្នាក់ខេត្តក្រុងស្រុកត្រូវបង្កើនការយកចិត្តទុកដាក់សង្កេតពិនិត្យវិដំឡៃរាល់បញ្ហានិងរាល់សកម្មភាពឬហេតុការដែលកើតនៅក្នុងបណ្ដាក្រុងស្រុកគណៈបញ្ជាការឯកភាពក្រុងស្រុកត្រូវមានវិធានការនិងធ្វើសកម្មភាពដោះស្រាយដោយផ្ទាល់ប៉ុន្តែក្នុងករណីការដោះស្រាយហើយពុំទទួលបានលទ្ធផលត្រូវរៀបការមកខេត្តដើម្បីសហការគ្នាអនុវត្តធ្វើយ៉ាងណាដោះស្រាយឲ្យមានប្រសិទ្ធភាពខ្ពស់ចំពោះផ្លូវ1500ផ្លូវអន្ទង់អាំងឬផ្លូវបុផាលាក់ខ្លួនដែលមានជនខិលខូចលួចកាប់ឆ្កាតាមជើងភ្នំសង់ផ្ទះនិងដាំដំណាំធ្វើឲ្យខូចសម្រាប់ធម្មជាតិដែលជាបេះដូងនៃខេត្តពោធិ៍សាត់នោះអាយ៉ដាមម៉ៅធនិនបានប្រគល់ដាវអាញាសឹកទៅឲ្យលោកខុយរីដាដែលទទួលទឹះខាងស្រុកវាវែងស្រាប់ចាត់វិធានការជាបន្ទាន់ទោះថ្នាក់ណាក៏ដោយបើពុំមានឯកសារផ្លូវច្បាប់បញ្ជាក់ពីអាញាធរដែនដីនោះទេពាក់ព័ន្ធនឹងការឃ្វាលដីគម្របព្រៃដីធនធានធម្មជាតិដីបរិស្ថានជូនប្រជាពលរដ្ឋស្នើឲ្យគណៈកម្មការដែលចុះទៅពិនិត្យលើក្បាលដីត្រូវមានការចូលរួមជាមួយគ្នានិងយកផែនទីមកកំណត់ឲ្យបានច្បាស់លាស់ដោយផ្អែកទៅលើអនុសាសន៍ដ៏ខ្ពង់ខ្ពស់របស់សម្ដេចតេជោជៀសវាងកន្ទេលធំបន្លំដីអាយ៉ដាមសូមឲ្យក្រុមអង្គការសម្ព័ន្ធមិត្តសត្វព្រៃពេលចុះបំពេញបេសកកម្មត្រូវមានកិច្ចសហការល្អជាមួយអាជ្ញាធរមូលដ្ឋានហើយចេញល្បាតតែក្នុងដែនសមត្ថកិច្ចរបស់ខ្លួនបានហើយបើមិនដូច្នេះទេបានសេចក្តីថាជាការរំលោភអំណាចចំពោះផ្លូវរវាងក្រុងប្រវែង11គីឡូម៉ែត្រទៅទឹង60ម៉ែត្របានដោះស្រាយផលប៉ះពាល់ជូនប្រជាពលរដ្ឋរួចរាល់អស់ហើយក្នុងប្រវែងទៅទឹង60ម៉ែត្រនោះយើងស្ថាបនាផ្លូវតែ40ម៉ែត្រទេគឺទុកសងខាង10ម៉ែត្រសម្រាប់ដាំដើមឈើនិងធ្វើសួនច្បារដូច្នេះម្ចាស់ដីមិនអាចបោះបង្គោលឬសង់ផ្ទះនៅលើដី10ម៉ែត្រនោះបានទេចំពោះផ្លូវអភិវឌ្ឍន៍ចន្ទបតដែលសម្ដេចតេជោបានផ្ដល់ជូន126គីឡូម៉ែត្រនៅតាមឃុំនីមួយៗនោះបើមានរថយន្តបុកបារះសវត្ថភាពគឺប្រគល់ឲ្យមេឃុំនិងប៉ុស្តិ៍រដ្ឋបាលទទួលខុសត្រូវបើមិនទទួលខុសត្រូវទេអាយ៉ដាមនឹងមានវិធានការរដ្ឋបាលព្រោះអស់លោកមិនមានការយកចិត្តទុកដាក់ជាមួយគ្នានេះអាយ៉ដាមប្រធានគណៈបញ្ជាការឯកភាពខេត្តបានជំរុញឲ្យកម្លាំងសមត្ថកិច្ចចម្រុះបន្តខិតខំបង្ក្រាបបទល្មើសព្រៃឈើបទល្មើសជលផលបទល្មើសដីធ្លីនិងបទល្មើសផ្សេងៗទៀតដើម្បីប្រទេសជាតិនិងសេចក្តីសុខរបស់ប្រជាពលរដ្ឋ